ខ្ញុំកណាខ្ញុំស្មូតបំពេកូនចាសសัตว์មាន2យ៉ាងដោយសារបាត់នេះសំណពោពីបងប្អូនពីក្នុងបណ្ដាញសង្គម Facebook ច្រើនហើយខ្ញុំកណាខ្ញុំកំពុងតឡាយផ្ទាល់ផងអញ្ចឹងស្មូតបាត់នឹងតែម្ដងហើយអធិស្ឋានរាល់បងស្រីលោកយាយលោកតាដែលបានសំណពោមិនអត់បានយកបង្រោមកចាំមកក្រោយចាពាក់សិនសុំជឿសិនណាសូមអនុមោទនាអូនណាកូនណៃកូនគេញទៅប្រលឹងពីបើកូនកំយំម្ដាយជ្រៀងបំពេសូរងំកូនណៃកំយំខ្លាចសັດខំអែសັດស៊ីមនុស្សមានពីយ៉ាងម្ដាយជ្រៀងត្រដាងអើយកូនចាំដល់កូនធំឡើងត្រូវចំណាំម្ដាយនឹងជ្រៀងផ្ដាំដូច្នឹងថាសត្វទីមួយនោះគឺសត្វល្ងង់ផ្នែកធំត្រនងខ្លាំងអង្ចាមានច្រើនពីពេញក្នុងលោកាចាំស៊ីមនុស្សណាខ្ចារៀនសតសត្វល្ងង់ស៊ីមនុស្សអើយខ្វាំងភ្នែកសត្វនិងចម្លែកស៊ីរហូតវាស៊ីបញ្ញាមនុស្សរាប់កោតខ្ញុំមិនរៀនសូនល្ងង់ស៊ីបានអែសត្វទី2គឺសត្វក្រកូនកំត្រេកអូណាក៏យ៉ានភ្នែកវាធំធំប៉ុនប៉ុនចានចាំស៊ីសណ្ដានមនុស្សរីយមីយសត្វក្រស៊ីមនុស្សអើយថោកទីៀបឲ្យដល់សភាពកែមងីជាមិនធ្វើការចាយខាំងខ្ជិលដែលចាំតំនាយឲ្យមានអែងអ្នកកូនសំឡាញ់ថ្លាមប្រមាត់ល្ងងក្រកាច់បិទពូកែស្វែងដើរចាប់មនុស្សស៊ីសពកន្លែងมันមានកោតក្រែងខ្លាចណោណាប៉ុន្តែអ្នកណាខំព្យាយាមភ្ញាក់ស្មារតីភ្លាមហើយអង្សាប្រឹងប្រែងរៀនសូត្រនឹងធ្វើការក្រលងងធ្វើហាមិនស៊ីឡើយ